តោះបងមានគេសួរខ្ញុំណាគេថាបងអាយុច្រើនហើយបងឯងឃើញដើរតាជាងហមហើយឃើញដើរលេងរហូតសប្បាយបងឯងតែទូទាយ៉ាងប្រហែលជាមានណាយ៉ាងអានេះសំណួរពិតណាអានេះខ្ញុំសូមឆ្លើយទៅកូនក្មួយនឹងសុភាពនារីជាទីស្រឡាញ់ចាញ់ពីចិត្តហ្មងបងណាមនុស្សបងកើតមកតទេទៅវិញក៏តទេដែរណាហើយក្តីសុខគឺសុខកើតចាញ់ពីចិត្តហើយសុខនេះគឺយើងជាអ្នកបង្កើតឲ្យខ្លួនឯងណាបងណាអញ្ចឹងបងត្រូវតែក្លាហានក្នុងការបង្កើតក្តីសុខឲ្យខ្លួនឯងជីវិតអត់មាន10ឆ្នាំច្រើនដងទេត្រូវបងខ្លាចអៀនពីព្រោះការទង្វើដែលយើងធ្វើនឹងអត់ធ្វើឲ្យអ្នកដទៃជឿចុកចាប់ណាអត់មានអ្នកដទៃណាយើងបង្កើតក្តីសុខឲ្យខ្លួនឯងតាមែនទេបងអញ្ចឹងមានរឿងអីទៅខ្មាស់អៀនហើយមួយទៀតបងប្រហែលជាបងឯងមានខ្លាំងណាបងអត្តន័យអ្នកមានអ្នកក្រយើងអត់ឲ្យបានទេពីព្រោះអ្នកខ្លះគាត់មានខ្លាំងណាមានប៉ុន្តែគាត់អត់ចេះគ្រប់អញ្ចឹងគាត់អត់ចេះគ្រប់ពិបាកគួរឲ្យខ្លាចហ្មងបងណាអញ្ចឹងបងណាអត្តន័យអ្នកមានយើងអត់អាចបញ្ចូលបានទេណាអញ្ចឹងបងអើយមានក៏ដោយក្រក៏ដោយកុំឲ្យយើងស្ដាយក្រោយយើងត្រូវចេះបង្កើតក្តីសុខឲ្យខ្លួនឯងហើយកុំខ្វល់ខ្លាចគេសោតយើងកុំខ្វល់ខ្លាចគេរិះគន់ពីជីវិតយើងបងកុំខ្វល់ហេតុអីពីព្រោះបើអញ្ជើញគេប្រងថ្លឹងយើងខុសហើយណាបងយើង1គីឡូ10ខាំក៏នៅតែគេថ្លឹងកូនដែរបើគេប្រងមើលយើងក្នុងផ្លូវអាក្រក់ណាបងយើងល្អមិនក៏គេនិយាយអាក្រក់ដែរអញ្ចឹងកុំខ្វល់ឲ្យតែយើងមានក្តីសុខហើយឲ្យតែទង្វើរបស់យើងហ្នឹងគឺធ្វើឲ្យបៀតបៀនអ្នកដទៃហើយគឺធ្វើឲ្យមានក្តីសុខឲ្យខ្លួនឯងហើយគឺធ្វើឲ្យអត់បានទៅរំលោភសិទ្ធិអ្នកណានិយាយបៀតបៀនអ្នកណាអានឹងបានហើយអញ្ចឹងបានប្រាប់ថា5ផ្ញើទៅបងសុភាពនារីនិងកូនក្មួយទាំងអស់គ្នាណាកុំខ្វល់បងណាកុំខ្វល់សំខាន់បង្កើតក្តីសុខឲ្យខ្លួនឯងហើយយើងចេះគ្រប់គ្រាន់នៅជីវិតដែលយើងមានហើយចេះអរគុណនៅការបាត់បង់ចេះអរគុណនៅអ្វីដែលយើងមានចប់ប៉ុណ្ណឹងណាអរគុណច្រើននៅមាន10ឆ្នាំច្រើនដងទេ